សត្វប្រើសបាទនិងសត្វជ្រូកព្រៃនៅតំបន់ព្រៃកាពីកំពុងតែទទួលរងនៅការបបាញ់យ៉ាងធ្ងន់ធ្ងរណាស់បាទនេះគឺនៅក្នុងទឹកដីនៅខាងខេត្តព្រះវិហារបាទនឹងសត្វព្រៃដែលសត្វព្រៃកំពុងទទួលរងគ្រោះនៅការផុតបាទវិនាសផុតពូជដោយសារតែប្រជាពលរដ្ឋបាទភាគច្រើនហ្នឹងបាទជាជនជាតិភាគតិចប្រកបមុខរបរជាព្រៀនព្រៃដើរបបាញ់ប្រើអាវុធដូចជាព្រួញស្នាតេះនិងដាក់អន្ទាក់ប្រើអាគួយឆក់ដោយប្រទាក់ខ្សែភ្លើងមានប្រវែងពី100ម៉ែត្រទៅ300ម៉ែត្រក្នុងតំបន់កាពីនិងអភិរក្សព្រៃនៅក្នុងស្រុកឆែបបាទហើយប្រជាពលរដ្ឋនៅក្នុងភូមិគុណភាពឃុំឆែប2ស្រុកឆែបក៏បានឲ្យអ្នកសារព័ត៌មានដឹងថាកាលពីថ្ងៃទី31ខែសីហាឆ្នាំ2013គាត់ដាក់អន្ទាក់ជាច្រើនខាជាច្រើនខ្សែនៅក្នុងតំបន់ព្រៃកាពីគ្រប់គ្រងដោយអង្គការ CWS ប្រចាំខេត្តព្រះវិហារដោយចាប់បាននៅជូព្រៃឈ្មោលមួយក្បាលទម្ងន់27គីឡូក្រាមគាត់បានបន្តទៀតថាជ្រូកព្រៃនោះគឺត្រូវបានឆ្អើរភ្លើងដុតកោសទាំងមូលដែលអ្នកចូលរួមប្រព្រឹត្តរួមមានព្រានព្រៃអ្នកភូមិនិងមន្ត្រីនគរបាលរដ្ឋបាលឆែប2ចំនួន2នាក់ដែលមានឈ្មោះខុនខំនិងឈ្មោះម៉ាយឹមជាប្រធានប៉ុស្តិ៍នគរបាលរដ្ឋបាលឆែប2ហើយជ្រូកព្រៃនេះត្រូវបានវះយកគ្រឿងក្នុងចេញយកទៅលក់ឲ្យឈ្មោះលីនៅខេត្តស្ទឹងត្រែងបានថាវិការសរុបនឹងចំនួន270,000រៀលដោយលក់បានតម្លៃ10,000រៀលនៅក្នុង1គីឡូក្រាមបាទហើយរីឯឈ្មោះចេកទៀងព្រមទាំងប្រពន្ធអធិវដែលជាប្រជាពលរដ្ឋនៅភូមិរុងរឿងឃុំ2ធ្នូស្រុកឆែមនោះក៏បានបបាញ់សត្វប្រើសមួយក្បាលផងដែរនៅក្នុងថ្ងៃជាមួយគ្នានោះហើយសត្វប្រើសនេះមានទម្ងន់ប្រហែលជាជាង60គីឡូក្រាមដោយគាត់ប្រលះសាច់លក់ក្នុង1គីឡូក្រាមនោះតម្លៃ10,000រៀលរីឯផ្នែកក្បាលត្រូវបានព្រៀនព្រៃប្រលះយកស្នែងទុកលក់ឲ្យឈ្មោះបន្តទៀតអ្នកដែលគេសង្កេតឃើញតែងតែឧស្សាហ៍ទិញស្នែងសត្វព្រៃញឹកញាប់ជាងគេនោះគឺលោកវង្សពិសិដ្ឋជានាយរងផ្នែករដ្ឋបាលព្រៃឈើឆែបរួចហើយដឹកយកទៅឲ្យជាងសិប្បកម្មមួយកន្លែងស្ថិតនៅក្នុងក្រុងព្រះវិហារដើម្បីធ្វើការកែច្នៃតុបតែងជាមួយនឹងដុំឈើប្រណិតបាទឲ្យคล้ายទៅជាគ្រឿងសង្ហារឹមមានតម្លៃថ្លៃទុកលម្អលំនៅឋានរួមទាំងមានដូចជាស្នែងប្រើសខ្ទីងរមាំងទន្សោងជាដើមនេះបាទតាមការនិយាយអាងផ្ទាល់ពីជាងសិប្បកម្មចម្លាក់ឈើម្នាក់បាទដែលមានឈ្មោះថាភៀប